ត់ញ៉ាំទឹកដើម្បីឲ្យបាត់ត្អើកខណៈពេលដែលគ្រូពេទ្យប្រហែលជាអាចព្យាបាលអាការៈត្អើកបាននោះប៉ុន្តែយើងនៅមានវិធីដែលអាចឲ្យអាការៈនេះបាត់ទៅវិញបានដែរទោះបីជាយើងមិនមែនជាពេទ្យក៏ដោយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺថាមានវិធីព្យាបាលដោយខ្លួនឯងច្រើនណាស់ដែលត្រឹមត្រូវហើយមានប្រសិទ្ធភាពទៀតខាងក្រោមនេះយើងខ្ញុំនឹងលើកយកវិធីនៃការញ៉ាំទឹកដែលជាវិធីមួយក្នុងចំណោមវិធីជាច្រើនសម្រាប់ព្យាបាលការត្អើកទី1ផឹកទឹកដោយប្រើទុយោចូលដាក់ទុយោមួយចូលក្នុងកែវទឹកបន្ទាប់មកយកដៃទាំងសងខាងញុកត្រជាក់ហើយចាប់ផ្ដើមបឺតទឹកតាមទុយោនោះគ្មាននរណាម្នាក់ដឹងថាហេតុអ្វីបានជាវិធីនេះមានប្រសិទ្ធភាពនោះទេប៉ុន្តែវាគ្រាន់តែជាប្រភេទនៃការលេបទឹកមាត់ដើម្បីឲ្យបាត់ការត្អើកនោះប៉ុណ្ណោះវិធីនេះនឹងមានប្រសិទ្ធភាពល្អបំផុតសម្រាប់មនុស្សវ័យក្មេងនិងក្មេងចាស់ចំណែកឯមនុស្សចាស់ប្រហែលជាធ្វើបែបនេះ2-3ដងអីទៅបានទី2ប្រើទុយោ2បំពង់វិញចូលយកកែវទឹក1និងទុយោ2បំពង់ចូលដាក់ទុយោ1នៅក្នុងកែវដូចធម្មតានិងមួយទៀតដាក់នៅពីក្រោយកែវវិញប៉ុន្តែចុងម្ខាងនៃទុយោទាំងពីរទៅដាក់ចូលទៅក្នុងមាត់បន្ទាប់មកបឺតទឹកតាមទុយោដូចធម្មតាហើយត្រូវបឺតទឹកឲ្យចូលក្នុងមាត់បានច្រើនសិនចាំលេបទី3ផឹកទឹកដោយមិនប្រើដៃចូលដាក់កែវទឹកមួយនៅលើកៅអីហើយអង្គុយនៅលើកៅអីមួយទៀតចំពីមុខចូលបែរមករកកែវទឹកនិងផឹកទឹកនោះឲ្យបានច្រើនបំផុត